ខ្សែភាពយន្តខ្មែរ9រឿងបញ្ចាំងនៅក្រុងហុងកុងនិងក្រុងតៃវ៉ាន់ក្នុងទសវត្ស70梅兰，别这样，你不要生我的气。龙哥，我明白，我明白你心里真正想要的是什么。我是配不上你，我知道你需要的是那串野花。ក្នុងយុគសម័យដ៏រុងរឿងនៃខ្សែភាពយន្តភាពយន្តខ្មែររីកចម្រើនឈានដល់ចំណុចកំពូលដែលទទួលបានប្រជាប្រិយភាពល្បីខ្ទោខ្ទារទាំងក្នុងស្រុកនិងក្រៅស្រុកក្នុងទសវត្ស70សម័យសាធារណរដ្ឋខ្មែរភាពយន្តខ្មែរបានបោះជំហានប្រកួតលើឆាកអន្តរជាតិដោយទទួលបានជោគជ័យគួរឲ្យកត់សម្គាល់你說的倒好詭計多端恐怕行不通吧什麼诡计多端，我为什么要这样做呢？还不是为了你的女儿吗？另一方面呢，肥水不落外人田的，你还要怨我呢？我并不是怨你。ตามការស្រាវជ្រាវរបស់ខ្ញុំបាទក្រៅពីខ្សែភាពយន្តខ្មែរមានកិត្យានុភាពនៅប្រទេសថៃភាពយន្តខ្មែរក៏មានវត្តមាននៅក្នុងប្រទេសធំៗមួយចំនួននៅក្នុងនោះក៏មានបញ្ចាំងនៅក្រុងហុងកុងនិងសាធារណរដ្ឋចិនក្រុងតៃវ៉ាន់过几天我会替你们安排យោងតាមការស្រាវជ្រាវយ៉ាងលម្អិតបានរកឃើញថាខ្សែភាពយន្តខ្មែរចំនួន9រឿងបានដាក់បញ្ចាំងលើផ្ទាំងសម្ពុទ្ធសក្នុងរោងភាពយន្តធំៗនៅក្រុងហុងកុងនៃខេត្តក្រុងនៃសាធារណរដ្ឋចិនក្រុងតៃវ៉ាន់ក្នុងនោះរួមមានខ្សែភាពយន្តរបស់ផលិតកម្មធំៗចំនួន3បាននាំខ្សែភាពយន្តយកទៅបញ្ចាំងនៅទីនោះរួមមានផលិតកម្មតារារដ្ឋភាពយន្តបានយកខ្សែភាពយន្តចំនួន2រឿងគឺរឿងពស់កេងកងភាគ1សម្ដែងដោយលោកជាយុទ្ធថនលោកស្រីឌីសាវ៉េតនិងលោកស្រីសាក់ស៊ីស្បោងកូនអត់មានម៉ែតាំងពីតូចមកកូនមានតែលោកឪពុកម្នាក់គត់ពេលនេះកូនខុសអីបានជិតលោកឪពុកបណ្ដឹងកូនចេញពីផ្ទះតើឲ្យកូនទៅនៅឯណាក្រៅពីលោកឪពុកតើឲ្យកូនទៅទីពឹងអ្នកណាលោកឪពុកមិនគិតពីវាសនារបស់កូនទេលោកឪពុកក៏បានចិត្តម្ល៉េះសូយ៉ាដើម្បីវាសនាយើងទាំងអស់គ្នាទើបពុកឲ្យកូនឯងចេញពីផ្ទះនេះត្រឡប់ទៅនៅផ្ទះចាស់របស់យើងវិញមានតែអញ្ចឹងទេទើបយើងបានសេចក្តីសុខណាកូនកូនឯងមើលម៉ែកូនឯងមើលម្សិលមិញមានរឿងតោះតែងគ្នាកើតឡើងយប់មិញម៉ែឯងក្រៅទៅភ្លឺខ្សែភាពយន្តនេះបានដាក់បញ្ចាំងក្រោយពីទទួលបានពានរង្វាន់ក្នុងមហោស្រពភាពយន្តអាស៊ីប៉ាស៊ីហ្វិកលើកទី19ប៉ាពេលម៉ែចិត្តស្លាប់ក៏បានផ្ដាំពឹកថាឲ្យពុកចេះស្រឡាញ់កូនចេះថែរក្សាកូនរឿងពស់កេងកងវគ្គ2សម្ដែងដោយលោកជាយុទ្ធថនលោកស្រីឌីសាវ៉េតតារាភាពយន្តថៃអរញ្ញានាំវងនិងលោកស្រីសាក់ស៊ីស្បោងខ្សែភាពយន្តនេះបានដាក់បញ្ចាំងក្រោយពេលបញ្ចាំងរួចរាល់នៅប្រទេសថៃThank you.
លិតកម្មសវណ្ណគិរីភាពយន្តបាននាំយកខ្សែភាពយន្តចំនួន4រឿងទៅបញ្ចាំងនៅទីនោះដោយក្នុងនោះរួមមានរឿងក្រពើលោកនេនសម្ដែងដោយលោកជាយុទ្ធថននិងលោកស្រីឌីសាវ៉េនតាបងយល់សពឃើញអីទេកាលនោះបងបានយល់សពឃើញសេនាព្រះម្នាក់កាន់កាំបិតមួយយ៉ាងមុតគេកាន់កាំបិតកាត់ក្បាលបងយ៉ាងខ្លាំងណាស់បានយល់សពនេះពិតជាគួរឲ្យខ្លាចតែយល់សពនេះការពិតល្អឬអាក្រក់អូនយល់ថាពួកយើងគួរតែឆាប់ទៅសួរលោកគ្រូសិលវិញល្អជាងគាត់ប្រកាសជានិយាយប្រាប់យើងបាទអញ្ចឹងយើងទៅជាមួយគ្នាទៅឆាប់ចុះចុះកណាសូមថ្វាយបង្គំលោកគ្រូសូមលោកគ្រូចេញមកមើលកណាផងកណាមានរឿងបង្ហាអង្គរសម្ដែងដោយតារាភាពយន្តចិនយ៉ាងជីងនិងលោកស្រីឌីសាវ៉េនអរគុណបាទអរគុណច្រើនអរគុណចា Chào má. Chưa từ đây. Chào chưa từ đây chả. Tôi xin xin chân chân. Mày tới chào không? Khiến là cái bây xa đi chân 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 bàn hơi. Rồi buộc nhớ bàn chia xuôi buồn hơi. Nhưng sợ bài chật mặt ha. Là ổ hơi chào xuống. Khiến như đâm nâng ấy. Bọc đi em đâm nâng tìm. Cái đường niềm prê xa buồn. Sầm tay này lục cung sầm ướn. Nâng lục xoay đi xa vết.不好玩，不好玩！哎呀，听听听听听！哎，别跑啊！哎，你叫什么名字啊？啊，你是哑巴？哦，你不是哑巴吗？你不会说人话是不是？那你家住在哪里？睡在哪里啊？哦，没有钱。哦，你是从小住在山洞的，难怪你跟蛇那么亲热。今天我好不容易才找到你，哎，你一点都不怕蛇是不是？嗯。蛇是这样的。能扔塞波格拉特，日波金刚焦空。សម្ដែងដោយលោកស្រីឌីសាវ៉េតនិងតារាភាពយន្តចិនល្បីល្បីផលិតកម្មហេមពៀនភាពយន្តបាននាំភាពយន្តចំនួន3រឿងទៅបញ្ចាំងនៅទីនោះរួមមានរឿងឆ្នាំអូន16សម្ដែងដោយលោកជាយុទ្ធថននិងលោកស្រីសោមវ៉ាន់ស៊ូដានីតាំងពីកំពូលរឿងឆ្នាំអូន16ចាប់បញ្ចាំងអស់រយៈជា5ថ្ងៃមកមានទស្សនិកជនវ៉ាន់សាមៀកអញ្ជើញទៅទស្សនាតាមសកលហើយតាមដៃតម្លៃនឹងសាច់ជនសម្បត្តិរបស់កំពូលរឿងឆ្នាំអូ16ឲ្យដាច់ស្រឡះពីខ្សែភាពយន្តនានាតាំងពីខ្សែភាពយន្តចាប់កំណើតមករហូតដល់ខ្សែភាពយន្តដែលកំពុងបញ្ចាំងស្រាប់គ្នាក្នុងកលៈទេសៈសព្វថ្ងៃនេះបានប្រកាសពាក្យថាកំពូលល្អតាមជំនឿឆ្នាំ1អង្គការទាំងត្រង់ពីប្រកបចំណុចខ្សោយឲ្យកំណត់ប្រមាណចោះលក្ខណៈវិសេសវិសាលទាំងនេះហើយដែលកំពុងតារាជាយុធានចិនបង្កទុកជាមរតកប្រចាំជីវិតហើយជួនតម្លៃតបវិញយ៉ាងខ្ពស់បំផុតដោយកាត់ឆ្នៃពុំបានជាពិសេសកំពុងរឿងឆ្នាំអូន16បានធ្វើឲ្យល្បីស្ទើរគ្នាដល់មជ្ឈដ្ឋានទស្សនិកជននៅបរទេសយ៉ាងសម្បើមអស្ចារ្យស្ដីអាឡ័យទៅកាន់លើករងដើរទៅមុខ
បើងាកមកក្រោយឃើញសាច់ពូប្រពន្ធឡើងទៅលុកមុខទម្លាក់គ្រប់ពុកជីវិតទាំងថ្ងៃអូនអើយអូនកាត់ចិត្តណាស់ណាអូនស្រីរឿងឆន្ទមឿងសម្ដែងដោយលោកជាយុទ្ធថននិងលោកស្រីធ្នូកែវនិងរឿងបីសាច់ក្រមុំសម្ដែងដោយលោកគង់សំអឿននិងលោកស្រីឈុករតរឿងបីសាច់ក្រមុំចាប់បញ្ចាំងពីថ្ងៃនេះតទៅហើយនៅរោងភាពយន្តមូកូលោកសថៃប្រលឹងនីត្រីបីសាច់ចូលរួមកូនលោកហើយកូនលោកសថៃបញ្ជាឲ្យដឹកចូលទៅពីទៅដឹកចូលអូនណាអូនណាទេទេខ្ញុំមិនឲ្យដឹកកូនខ្ញុំទេសូមអរខ្សែភាពយន្តទាំង9រឿងខាងលើនេះមានវត្តមានបញ្ចាំងលើផ្ទាំងសម្ពុតសក្នុងរោងភាពយន្តជាបន្តបន្ទាប់ក្នុងក្រុងហុងកុងនិងសាធារណរដ្ឋចិនក្រុងតៃវ៉ាន់នៅកំឡុងរវាងឆ្នាំ1971ដល់ឆ្នាំ1975ដោយទទួលបានចំណូលយ៉ាងច្រើនតាមរយៈការចូលទស្សនាដល់កោះកHehehehe